ដារ៉ាកំផែងវ៉ានីឡាសម្រាប់កូនប្រកបដោយសុវត្ថិភាពដោយដាក់ឈ្មោះយ៉ាងពីរោះបែបនេះថាបងប្អូនជីទីក្រោបរោបអានចំពោះវ៉ានីឡាដែលជាដារ៉ាកំផែងនឹងពីទីកាករនីរបស់ស្ថានីយ៍ទូរទស្សន៍មួយរូបនៅពេលថ្មីថ្មីនេះក្រោយពេលដែលរៀបការរួចហើយនាងក៏ទៅទទួលបាននៅចំណងដៃស្នេហ៍គឺកូនស្រីម្នាក់ហើយឥឡូវនេះនាងក៏បានសម្រាលដោយជោគជ័យនៅក្នុងមន្ទីរពេទ្យ81នៅរាជធានីភ្នំពេញ ការសម្ ড়া កូនបានប្រកបដោយភាពជោគជ័យនេះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលន ুক នាងបានសម្ ড়া កូនដំបូងរបស់ខ្លួនដែលនាងលើកឡើងថានាងអាចនឹងជួបការលំបាកជាដើមនោះដូចណោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រោយពេលដែលរងចាំអរយុត្តិពេកជាយូរដើម្បីរកឃើញមុខកូននោះ ទេបំផតតារាកំផ្លៃវ៉ានីឡានាងសម្ដែងកូនដមោរបស់ខ្លួនប្រកបដោយសវត្ថិភាពហើយនៅរុស្ស៊ីថ្ងៃទី12ខែកញ្ញាឆ្នាំ2022នេះជាមួយនឹងការដាក់ឈ្មោះឲ្យកូនយ៉ាងពីនោះនឹងក៏បង្កឲ្យមានការចាប់អរំផងដែរមុននឹងឈានទៅដល់នឹងការសម្រាននេះតារាកំផ្លៃល្បីវ៉ានីឡានាងប្រកាសដំណឹងល្អអំពីការមានដំណឹងទៅលើកណេននៃ Instagram ក្រៅ ការផុសរបស់នាងកាលពីថ្ងៃទី20ខែមេសាឆ្នាំ2022ដោយលើកឡើងថាម៉ាមីដល់17វិកហើយការប្រកាសនេះធ្វើឡើងគ្រប់គ្នាក៏ដឹងថារូបនាងគឺមានកូនមុនកាហើយនាងក៏ទទួលស្គាល់ចំពោះរឿងនេះដែរជាមួយនឹងការបោះស្រាយយ៉ាងលំអិតនោះយើងយុទ្ធទៅមើលស្វាមីតារាកំផ្លៃវ៉ានីឡាវិញនៅទៅពេលដែលភរិយាកំពុងតែពពោះនោះ រុក្ខេក៏បានត្រៀមរួយរាល់ធ្វើជាអពងនឹងបានត្រៀមបន្ទប់សម្រាប់កូនរបស់ខ្លួនរួយជាស្រេចផងដែរនៅមន្ទីរពហុព្យាបាលចត្រានិងសំភូមសូលីនៅក្នុងនោះផងដែរដល់ថ្ងៃកំណត់ត្រូវធ្វើការសម្រាននោះវ៉ានីឡានាងក៏ត្រូវសម្រានៅប៉ែតហើយទីបំផតនាងក៏ចាប់ផ្ដើមធ្វើការសម្រានតាមលក្ខណៈបច្ចេកទេសបែបវិជាសា ររកបដោយសវត្តភាពហោកបង្ហោសាភ្ជាប់មកជាមួយនឹងរូបថតជាច្រើនសន្លឹកថាបានលីឡាបញ្ជាក់ថាជម្រាបសួរអំពூមីមិញលោកតាលោកយាយអូនឈ្មោះមីរាគឺបានសម្រាលដោយបែបវិជាសាឬហៅថាកាវេកាត់នឹងដោយសវត្តភាពនៅក្នុងថ្ងៃទី12ខែ9ឆ្នាំ2022នេះ ចម្ពោះសុខភាពអូនល្អធម្មតាចាស់អរគុណអ៊ំពូមីមីងដែលបានសួរសុខទុក្ខណែចាស់ហើយនាងខ្ញុំក៏សូមអរគុណដល់មន្តីសម្រាប់ជាបាននិងសំភពសូលីចត្រាដែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងនិងកក់ក្ដៅចំពោះការសំភពសូលីចត្រាគូបញ្ជាក់ផងដែរថាតារាកំ pl ែងកញ្ញាអ្នកនាងវ៉ានីឡា បានចូលរួមការបញ្ចប់ភាពនៅលីវជាមួយនឹងលោកកំឡោះដែលមានឈ្មោះថាសុទ្ធសក្តិរៈកាលពីថ្ងៃទី19ខែមីនាឆ្នាំ2022ហើយកិត្តិបកតន្នពីនេះតើបតែមានរយៈពេលជាង5ខែតែប៉ុណ្ណោះដែលនាងសម្រាកូននោះដូច្នេះព័ត៌មាននេះមានប្រណាំងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe ទាំងឡាយ